មេរៀនទី2ផលប្រយោជន៍រុក្ខជាតិក្នុងបរិស្ថានធម្មជាតិភាវៈរស់ទាំងអស់តែងមានទំនាក់ទំនងរវាងគ្នានឹងគ្នាជាទំនាក់ទំនងរវាងមនុស្សនិងសត្វរវាងសត្វនិងរុក្ខជាតិរវាងមនុស្សនិងរុក្ខជាតិរវាងរុក្ខជាតិនិងរុក្ខជាតិតើរុក្ខជាតិនិងមនុស្សមានទំនាក់ទំនងរវាងគ្នាដូចម្តេចខ្លះ1ផលប្រយោជន៍រុក្ខជាតិចំណីអាហារជាសារធាតុដ៏ប្រសើរបំផុតសម្រាប់ធ្វើឲ្យសារពាង្គកាយលូតលាស់ធំធាត់មានកម្លាំងអាចធ្វើការងារនិងអាចទប់ទល់នឹងជំងឺផ្សេងៗបានចំណីអាហារទាំងអស់មានប្រភពមកពីសត្វនិងរុក្ខជាតិករុក្ខជាតិផ្ដល់ផ្លែផ្កាស្លឹកនិងមើមរុក្ខជាតិផ្លែរុក្ខជាតិផ្ការុក្ខជាតិស្លឹករុក្ខជាតិមើមបន្លែស្លឹកដូចជាស្ពៃក្តោបខាត់ណាស្លឹកធ្នឹងស្លឹកគ្រៃស្លឹកបាសបន្លែផ្កាដូចជាផ្កាខាត់ណាផ្កាអង្គាដីផ្កាល្ពៅផ្កាកំប្លោកផ្កាស្នោបន្លែផ្លែដូចជាល្ពៅម្រះននោងត្រប់ត្រសក់ម្ទេសឃ្លោកប៉េងប៉ោះត្រឡាចសណ្តែកគួរក្រសាំងបន្លែមើមដូចជាខ្ទឹមបារាំងខ្ញីសណ្តែកដីដំឡូងជ្វាការ៉ុតឆៃថាវប៉ែកគក់ត្រាវខ្ទឹមសរំដេងរុក្ខជាតិមួយចំនួនធំអាចផ្ដល់ផ្លែសម្រាប់ធ្វើជាចំណីឬបង្អែមឧទាហរណ៍ចេកទុំមង្ឃុតសាវម៉ាវមានទុរេនក្រូចល្ហុងស្វាយបំពេញរាជម្នាស់ត្របែកមកកាក់កន្ទួតត្នោតពុទ្រាគេអាចច្នៃផ្លែឈើខ្លះធ្វើជាដំណាប់ទុកបរិភោគបានយូរឧទាហរណ៍ដំណាប់ស្វាយដំណាប់អំពិលដំណាប់ចេកដំណាប់ចេកហាលរីឯផ្លែឈើខ្លះគេអាចច្នៃធ្វើជាភេសជ្ជៈឧទាហរណ៍ទឹកក្រូចទឹកម្នាស់ទឹកត្របែកដូចនេះមើមស្លឹកផ្កាផ្លែរុក្ខជាតិមួយចំនួនធំគឺជាប្រភពអាហាររបស់មនុស្ស